បាទសូមជម្រាបសួរនិងសួស្តីដល់បងប្អូនដែលកំពុងតែតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទនៅក្នុងវីដេអូនេះគឺខ្ញុំសូមលើកយកនៅកម្មវិធីមួយរបស់ខ្មែរយើងបាទដែលជាកម្មវិធីដែលទើបតែបង្កើតថ្មីបាទកម្មវិធីនេះគឺបងប្អូនអាចរកលុយបានដោយគ្រាន់តែធ្វើការស្ដាប់បទចម្រៀងបាទនៅក្នុងកម្មវិធីនេះហើយអាចនិយាយបានថាជាកម្មវិធីដំបូងហើយដែលខ្មែរយើងផលិតកម្មវិធីមួយនេះបាទស្ដាប់បទចម្រៀងគឺយើងអាចរកលុយបានពីកម្មវិធីមួយនេះបាទអញ្ចឹងបងប្អូនដែលចង់រកលុយជាមួយនឹងកម្មវិធីរបស់ខ្មែរបាទបងប្អូនក៏អាចរកលុយជាមួយនឹងកម្មវិធីនេះបានបាទដោយបងប្អូនអាចមើលបាទវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ទៅគឺបងប្អូននឹងយល់ពីរបៀបក្នុងការរកលុយជាមួយនឹងកម្មវិធីមួយនេះបាទអញ្ចឹងឥឡូវកុំឲ្យខាតពេលយូរបាទបើសិនជាបងប្អូនចង់ដោនឡូតកម្មវិធីនេះបាទបងប្អូនចូលទៅកាន់ Play Store ឬក៏ App Store បាទ search រកពាក្យថាស្ដាប់បានលុយគឺអាចនឹងមិនឃើញទេបាទដោយសារតែ app នេះគឺទើបតែបង្កើតថ្មីអញ្ចឹងបងប្អូនអាចចុចនៅលើ link ដែលស្ថិតនៅខាងក្រោមវីដេអូរបស់ខ្ញុំបាទបងប្អូនចុចនៅលើ link ទៅគឺវានឹងនាំបងប្អូនចូលមកកាន់ Play Store ឬក៏ App Store តែម្ដងបាទអញ្ចឹងគឺបងប្អូនគ្រាន់តែធ្វើការដំឡើងនៅកម្មវិធីមួយនេះទៅបាទគឺយើងអាចបាទប្រើប្រាស់កម្មវិធីមួយនេះបានលើយើងចុច install មកបាទយើងចុច install លើកម្មវិធីមួយនេះមកបាទយើងរងចាំបាទរងចាំឲ្យវាដើរបាទរងចាំឲ្យវាដើរឲ្យពេញណាឥឡូវខ្ញុំ skip B បន្តិចសិនបាទបាទអញ្ចឹងនៅពេលដែលយើង download ចប់ទៅបាទគឺវានឹងចេញទម្រង់បែបនេះអញ្ចឹងបងប្អូនគ្រាន់តែចុច open តែម្ដងមកបាទយើងចុច open បាទគឺវានឹងនាំយើងចូលមកកាន់កម្មវិធីនេះតែម្ដងអញ្ចឹងបងប្អូនអាចមើលលក្ខខណ្ឌបាននេះគឺជាលក្ខខណ្ឌដែលក្រុមហ៊ុនបាទធ្វើការបង្ហាញប្រាប់យើងបាទបងប្អូនត្រូវតែអានវាទៅដើម្បីឲ្យយល់ពីរបៀបលេងដើម្បីបានលុយណាអញ្ចឹងបងប្អូនអាចមើលបានគឺទី1គឺយើងស្ដាប់ចប់មួយបត់និងទទួលបានជាចំនួនកាក់ដែលយើងត្រូវសន្សំនឹងគឺពី10ទៅ100កាក់ក្នុងមួយបត់ចម្រៀងអញ្ចឹងក្រុមហ៊ុនតម្រូវឲ្យបងប្អូនធ្វើការស្ដាប់ឲ្យចប់មួយបត់មួយបត់ណាទី2គឺបងប្អូនអញ្ជើញមិត្តភ័ក្ដិបាទគឺបងប្អូនអញ្ជើញមិត្តភ័ក្ដិឲ្យប្រើប្រាស់កម្មវិធីនេះបាទបងប្អូននឹងទទួលបាន20សេនហើយមិត្តភ័ក្ដិរបស់បងប្អូនក៏ទទួលបាន20សេនដូចគ្នាដែរបាទចំណុចទី3គឺចុចលើផ្ទាំងពាណិជ្ជកម្មម្ដងបាទយើងនឹងទទួលបានជាចំនួនកាក់ដែរបាទពី10ទៅ100កាក់ផងដែរហើយនឹងចំណុចទី4គឺលោកអ្នកអាចធ្វើការដកប្រាក់បានបាទតិចបំផុតគឺ1ដុល្លារអាមេរិកបាទតាមរយៈធនាគារ ABA បាទនេះគឺជាលក្ខខណ្ឌរបស់កម្មវិធីបាទអញ្ចឹងគឺមានតែ4ហ្នឹងទេបាទបងប្អូនអានទៅគឺបងប្អូនយល់ហើយគឺអត់ពិបាកក្នុងការយល់ទេណាបាទបន្ទាប់មកបងប្អូនចុចយល់ព្រមខាងក្រោមហ្នឹងទៅបាទយើងចុចយល់ព្រមបាទហើយបន្ទាប់មកទៀតបាទបន្ទាប់មកបងប្អូននឹងឃើញនៅត្រង់កន្លែងនេះគឺមានចំនួនទឹកប្រាក់00បាទដោយសារតែយើងមិនទាន់បានធ្វើការបំពេញលេខកូដអ្នកណែនាំនៅឡើយអញ្ចឹងបងប្អូនអាចយកលេខកូដដែលស្ថិតនៅលើវីដេអូរបស់ខ្ញុំយកមកបំពេញមកបាទដើម្បីទទួលបាន20សេនភ្លាមៗផងដែរអញ្ចឹងគឺខ្ញុំចុចត្រង់កន្លែងអ្នកណែនាំបាទចុចនៅត្រង់កន្លែងនេះបាទបងប្អូននឹងឃើញហើយបាទនេះគឺជាលេខកូដអ្នកណែនាំបាទតែបងប្អូនត្រូវតែធ្វើការបំពេញអញ្ចឹងលេខកូដរបស់ខ្ញុំបាទគឺមានលេខកូដបាទគឺ16បាទហើយ13 56បាទ0 56បាទ70 17បាទនេះគឺជាលេខកូដរបស់ខ្ញុំបាទអញ្ចឹងបងប្អូនអាចយកលេខកូដហ្នឹងយកបំពេញរបស់បងប្អូនដែរទៅបាទបំពេញតាមនឹងមកអញ្ចឹងបន្ទាប់មកបងប្អូននឹងឃើញពាក្យថាយកលុយបាទយកលុយអញ្ចឹងបងប្អូនចុចពាក្យថាយកលុយមកបាទនេះគឺវាគ្រិះឲ្យយើងហីបាទអញ្ចឹងយើងនឹងទទួលបាន20សេនផងដែរបាទហើយអញ្ចឹងខ្ញុំចុចថយក្រោយបាទខ្ញុំចុចថយក្រោយទៅបងប្អូននឹងឃើញហើយបាទលុយនេះគឺវានឹងលោតមកគឺបាន20សេនភ្លាមៗតែម្ដងបាទអញ្ចឹងបងប្អូនអាចឃើញបាទនេះគឺជាបទចម្រៀងបាទដែលកម្មវិធីបានធ្វើការដាក់បញ្ចូលនៅក្នុងកម្មវិធីមួយនេះអញ្ចឹងបទចម្រៀងទាំងអស់នេះគឺបងប្អូនស្ដាប់បាទបងប្អូនអាចធ្វើការស្ដាប់បានច្រើនបាទគឺបងប្អូនទទួលបានកាក់កាន់តែច្រើនផងដែរបាទអញ្ចឹងនេះគឺបទចម្រៀងទាំងអស់នេះគឺខ្ញុំមិនបានចាក់បង្ហាញជូនបងប្អូនទេបាទដោយសារតែខ្ញុំខ្លាចជាប់ copyright បាទខ្ញុំធ្លាប់ចាក់ទៅត្រួមត្រួល YouTube វាចាប់សម្លេងទៅគឺជាប់ copyright អញ្ចឹង
តែកាលណាចុះ copyright យើងត្រូវ delete video របស់យើងចោលអញ្ចឹងដូច្នេះហើយខ្ញុំមិនបានចាក់បាទសំឡេងចម្រៀងនេះឲ្យបងប្អូនស្ដាប់ទេបាទហើយបងប្អូនប្រកាសជាឆ្ងល់ហើយនៅត្រង់កន្លែងនេះហេតុអីបានជាវាឃើញ00នៅពេលដែលបងប្អូនចាក់បទចម្រៀងទៅអានេះគឺវាចាប់ផ្ដើមដើរហើយបើបទចម្រៀងនឹង4នាទីអានេះក៏4នាទីដែរបើបទចម្រៀងនឹង3នាទីអានេះក៏3នាទីដូចគ្នាដែរហើយនៅពេលដែលចប់3នាទីហ្នឹងទៅបាទគឺចំនួនកាក់គឺវានឹងលោតនៅត្រង់កន្លែងនេះតែម្ដងបាទអញ្ចឹងឥឡូវខ្ញុំបង្ហាញបងប្អូនពីការដកលុយវិញម្ដងតើចំនួនកាក់ប្រមាណដែលយើងអាចដកបានហើយយើងដកតាមរយៈអីបាទអញ្ចឹងបងប្អូនចុចត្រង់កន្លែងកាក់នេះបាទចុចត្រង់កន្លែងកាក់គឺបងប្អូននឹងឃើញបាទជាលេខកូដណែនាំរបស់យើងបាទបងប្អូនអាចយកលេខកូដណែនាំរបស់បងប្អូនទៅណែនាំគេអញ្ចឹងទៅបាទហើយបន្តមកទៀតបងប្អូននឹងឃើញនៅត្រង់កន្លែងនេះគឺគេប្រាប់ថា 100,000 កាក់បាទគឺដូរទឹកប្រាក់បាន1ដុល្លារផងដែរហើយនេះគឺយើងអាចបដូរយកលុយបាទខេសឆេងបាទបដូរយកលុយបាទហើយបន្តមកបាទបន្តមកទៀតបងប្អូននឹងឃើញនៅត្រង់កន្លែងនេះរូបលុយណាបងប្អូនចុចនៅត្រង់កន្លែងហ្នឹងទៅបាទគឺបងប្អូននឹងឃើញហើយបាទនេះគឺចំនួនទឹកប្រាក់សរុបរបស់យើងហើយបងប្អូនអាចធ្វើការដកប្រាក់បានបាទយើងអាចដកទឹកប្រាក់បានបាទយើងចុចត្រង់ហ្នឹងទៅបាទគឺបងប្អូនអាចដកបានតាមរយៈគណនីធនាគារ ABA របស់បងប្អូនបាទហើយនេះគឺជាឈ្មោះគណនីហើយបន្តមកនេះគឺជាលេខគណនី9ខ្ទង់របស់ធនាគារ ABA ដែលបងប្អូនមានណាបាទគឺមាននៅត្រង់កន្លែងហ្នឹងអញ្ចឹងនៅត្រង់កន្លែងនេះនៅពេលដែលខ្ញុំមានលុយគ្រប់ខ្ញុំនឹងធ្វើការបង្ហាញជូនបងប្អូនម្ដងទៀតណាបាទអូខេអញ្ចឹងនេះគឺជាចំនួនទឹកប្រាក់ដែលយើងអាចធ្វើការដកបានសំទុះបាទគឺជាចំនួនទឹកប្រាក់ដែលយើងទទួលបានគឺ20សេនបាទហើយខាងក្រោមនេះបាទគឺគេចំណាំនេះបងប្អូនមើលកន្លែងចំណាំគេថាអ្នកអាចដកទឹកប្រាក់បានតិចបំផុតគឺ1ដុល្លារអាមេរិកបាទអញ្ចឹងបើសិនឧទាហរណ៍ថាបងប្អូនណែនាំបាន5អ្នកគឺបាន1ដុល្លារបងប្អូនអាចដកបានហើយណាបាទអញ្ចឹងគឺកម្មវិធីនេះគឺមានលក្ខណៈបាទងាយស្រួលមែនទែនក្នុងការរកលុយជាមួយនឹងកម្មវិធីនឹងបាទដោយគ្រាន់តែធ្វើការស្ដាប់បទចម្រៀងតែប៉ុណ្ណោះហើយអាចនិយាយបានថាជាកម្មវិធីដំបូងឯនៅក្នុងស្រុកខ្មែរដែលស្ដាប់បទចម្រៀងយើងអាចរកលុយបានណាបាទប៉ុន្តែសូមបញ្ជាក់ឲ្យថាទៅទៅមុខទៅកែលោយ៉ាងម៉េចអីហ្នឹងគឺបាទវាអាចនឹងមានការប្រែប្រួលអីចឹងណាបាទព្រោះកម្មវិធីខ្មែរយើងមួយចំនួនគឺគាត់រកបានមករយៈអញ្ចឹងទៅគាត់ក៏ដួលទៅវិញអញ្ចឹងទៅបាទអញ្ចឹងអាចនឹងទៅមុខទៅមានការប្រែប្រួលយ៉ាងម៉េចអញ្ចឹងណាបាទโอเคអញ្ចឹងឥឡូវគឺខ្ញុំបង្ហាញបងប្អូនប៉ុណ្ណឹងបាទពីរបៀបក្នុងការរកលុយជាមួយនឹងកម្មវិធីនេះហើយសូមបញ្ជាក់ផងដែរនៅពេលដែលបងប្អូនទៅធ្វើការចុះឈ្មោះភ្លាមបាទបងប្អូននឹងទទួលបានទឹកប្រាក់បាទ20សេនភ្លាមផងដែរពីកម្មវិធីមួយនេះបាទអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូត្រឹមតែប៉ុណ្នេះហើយសម្រាប់ link download គឺខ្ញុំដាក់នៅខាងក្រោមវីដេអូបាទដើម្បីឲ្យបងប្អូនធ្វើការ download នៅកម្មវិធីនេះអញ្ចឹងខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្នេះយើងនឹងជួបគ្នានៅវីដេអូក្រោយបាទ bye bye